មើលថ្ងៃនេះរៀងមើលខ្យល់យកមកតេស្តមកសាកខ្លែងឯកនេះមួយនេះកប់សេរីនេះ មែនតើធំមែនតើ ធំនេះបងប្អូនមើលកណាត់សុតអត់មែនថងនេះបងប្អូនមើលនេះនេះកណាត់មើលព្រុយវាចេះចងចេះអីខ្លួនឯងទៅចេះទៀនកប់សេរីចេះកកចងខ្លួនឯងទៀតចាំមើលលឺមលឺបងប្អូនចាំទស្សនាទាំងអស់គ្នាឯងនេះធ្វើមកពីផ្ដៅបងប្អូននេះផ្ដៅក្មេងៗធ្វើខ្លួនឯងនេះកប់សេរីហោះថយទៅក្រោយមួយកវីមួយហោះកវីបងប្អូនទស្សនាមួយហោះកវីអូលឺបងប្អូននេះ អូកបសេរីបងប្អូននេះលើសលេងព្រោះខ្លាំងមែនតើបងប្អូនលន់ខ្លាំងមែនតើនេះតោះបាទមិញបងប្អូនបានទស្សនាការកវីឯកហើយអីនៅប្រហោះខ្លែងឯកទេបងប្អូននេះហើយអត់តន់ដោះឯកលើនេះចាញ់ទេនេះអាក្បាលវានេះអត់តន់ដោះទេណា អត់មួយស្វ័យគេ អូនបងប្អូនតើឥឡូវយើងចាប់ផ្ដើមរៀបចំតើរៀបចំនេះអត់ដាក់ទេអត់ដាក់ទេអត់តន់ដាក់ទេណា គេទុយនឹងគេហៅអីគេ ទុយក្រង ក្រង ទុយក្រងទៀតនេះបងប្អូន ញែក ញែកណា ញែកល្អចាំមើលមកចាំទស្សនាទាំងអស់គ្នាចាំមើលលយដូចពាក្យគេថាចាំមើលនេះខ្លាញ់ឯកនេះ មុនផង កប់សេរីហ៎បងប្អូន មុនស្រីម៉ៅ សេរីម៉ៅហ្នឹង ញែក ខ្លាញ់ហ្នឹងខ្លាញ់ឈ្មោះអីគេ អូខិតតិចអូ ដឹងខ្លាចឈួរអី ខ្លាញ់ឯកបារមីសេរីម៉ៅណា មួយទៀត2ម៉ែត្រដែរ ពីម៉ែត្រដែរណាអូនេះកប់សេរី ឆឹកណាឆឹកណា កប់សេរីតាហើយយើងចាំមើលបងប្អូនចាំមើលក្មេងៗប្រហោះទាំងអស់គ្នានេះយើងរៀបចំប្រហោះហើយខ្លែងឯកនេះប្លែកមែនតើពណ៌ខ្មៅហ៎បងប្អូនធ្វើមកពីកណាត់ ហើយមិញបងប្អូនបានទស្សនាសំឡេងខ្លែងសំឡេងឯកហើយអីតែយើងអត់ទាន់ដាក់ឯកទេដាក់ត្រឹមឈើដងវាធម្មតាសិនយើងតេស្តសិនបងប្អូនតេស្តខ្យល់សិនបើថាហោះយើងដាក់អាដងលឺសលេងចាំមើលបងប្អូនចាំទស្សនាពេលវាហោះទៅលឺសលេងមិនដែរតោះយើង បងអញមិនចាប់ ចាំទស្សនាដល់គ្នា